សូមប្រយ័ត្នផងព្យុះព្រះអាទិត្យនឹងវាយប្រហារភពផែនដីចាប់ពីស្អែកនេះតទៅអ្នកវិទ្យាសាស្ត្រអង្គការ NASA បាននិយាយថាតំបន់ខ្មៅដែលមានទំហំធំជាងផែនដីប្រហែល30ដងត្រូវបានគេមើលឃើញនៅលើផ្ទៃព្រះអាទិត្យកាលពីដើមសប្តាហ៍នេះហើយគេរំពឹងថានឹងបង្កឲ្យមានព្យុះព្រះអាទិត្យមកលើភពផែនដីក្តៅខ្លាំងនៅចុងសប្តាហ៍នេះបេសកកម្មអង្គិតធម្មពលព្រះអាទិត្យរបស់អង្គការ NASA បានបញ្ចេញរូបភាពនៃព្រះអាទិត្យដែលបង្ហាញពីតំបន់ងងឹតត្រូវបានគេស្គាល់ថាជាប្រហោង Coronal លោកអាលីយ៉ាងនាយកផ្នែកវិទ្យាសាស្ត្រនៅក្របខ័ណ្ឌវិទ្យាសាស្ត្រព្រះអាទិត្យអង្គការ NASA បានប្រាប់សារព័ត៌មាន Insider ថាប្រហោងនេះមានទំហំធំជាងផែនដីប្រហែល20ទៅ30ដងអង្គការ NASA បាននិយាយថាបើទោះបីត្រូវបានពណ៌នាថាជាប្រហោងក៏ដោយប៉ុន្តែវាគឺជាតំបន់មួយនៅលើផ្ទៃព្រះអាទិត្យដែលមានសីតុណ្ហភាពក្តៅតិចជាងតំបន់ផ្សេងទៀតបើយោងតាមអង្គការ NASA ប្រហោង Coronal គឺជាកន្លែងដែលបញ្ចេញខ្យល់ព្រះអាទិត្យពួកគេរំពឹងថាខ្យល់ព្រះអាទិត្យទាំងនេះនឹងមានល្បឿនពី500ទៅ800គីឡូម៉ែត្រក្នុងមួយវិនាទីលើសពីនេះលោកយ៉ាងបានប្រាប់ Insider ថាយើងប្រហែលជានឹងចាប់ផ្ដើមឃើញឥទ្ធិពលនៃខ្យល់ដែលមានល្បឿនលឿននៅថ្ងៃទី24ខែមីនាពេលដែលខ្យល់នេះមានល្បឿនលឿនមកដល់ផែនដីភាគល្អិតនិងដែនម៉ាញេទិកដែលផ្ទុកនឹងធ្វើអន្តរកម្មជាមួយនឹងដែនម៉ាញេទិកផែនដីធ្វើឲ្យញ័រឬរោលដូចជាកណ្ដឹងបើទោះបីជាយ៉ាងណាលោកយ៉ាងបានប្រាប់ Insider ថាយើងមិនគួររំពឹងថានឹងមានការដាច់ភ្លើងឬការរំខានណាមួយក្នុងបណ្ដាញទំនាក់ទំនងនេះទេផ្ទុយទៅវិញនឹងមានបាតុភូត Aurora Borealis កាន់តែរស់រវើកនៅពេលខ្យល់ព្រះអាទិត្យមកដល់ភពផែនដីរបស់យើងបាទរាជពូអត្តបទព័ត៌មាននេះដែរសូមចាប់តែប៉ុណ្ណេះសូមអរគុណសូមគោរពលា